Yeah. ជីវិតមួយនេះពេលខ្លះជួបរឿងច្រើនដែលយើងស្មានមិនដល់សោះភាពសោកក្រោះនិងភាពកក់ក្ដៅវាហូរច្រោះដូចទឹកហូរច្រោះភ្នំតែខ្ញុំប្រាប់ខ្លួនឯងមិនអាចអោបក្តីឈឺចាប់គិតតែពីអង្គុយយំសងំមិនខ្វល់ពីអ្វីទាំងអស់ទាំងអស់នេះហើយដែលនាំឲ្យខ្ញុំឈានទៅដល់ជីវិតមួយដែលសោកក្រោះ តែទោះយ៉ាងណាក៏ខ្ញុំមិនចោលខ្លួនឯង Okay ទាំងអស់កន្លងហួសទៅហើយតែអ្វីទាំងអស់ដែលបានកើតឡើងនោះគឺវាជាចម្លើយឲ្យក្លាយជាបទពិសោធន៍មួយសម្រាប់ប្រាប់ទៅមនុស្សជុំវិញខ្លួន Okay មកជាមួយខ្ញុំខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមកជាមួយខ្ញុំនៅគ្រប់ពេលវេលាដែលកន្លងផុតទៅហួសពេលវេលាដែលខ្ញុំសងំខ្ញុំដេកយំខ្ញុំដេកឈឺចាប់ខ្ញុំដេកសោកស្ដាយមិនខ្វាយខ្វល់ឡើយតែចុងក្រោយលទ្ធផលទាំងអស់នេះហើយដែលធ្វើឲ្យខ្ញុំក្លាយទៅជាមនុស្សម្នាក់នៅកន្លែងមួយដែលស្ងាត់ឈឹងនៅកន្លែងមួយដែលគ្មាននរណាគេគិតថានឹងរំពឹង ជីវិតមួយដែលខ្វះភាពកក់ក្ដៅអស់សង្ឃឹមដេកអបតែក្តីឈឺចាប់តែថ្ងៃហ្នឹងក្លាយទៅជាមនុស្សដែលរឹងមាំខ្ញុំតែងតែបង្ខំខ្លួនខ្ញុំប្រាប់ខ្លួនឯងថាជីវិតនេះមិនត្រូវសោកាទោះជាយ៉ាងណាត្រូវទល់ខ្លួនឲ្យមានមហិច្ឆតា មានគោលដៅដ៏អស្ចារ្យទុកឲ្យមនុស្សជំនាន់ក្រោយគេគោរពហើយគេហៅថាជាដូនតា ហាអូអូសំលេងដែលធ្ងន់ធ្ងរសំលេងដែលរអ៊ូបោះបង់វាចោលទៅត្រូវតែរកផ្លូវត្រូវតែរកផ្លូវផ្លូវមួយដែលជាផ្លូវឲ្យត្រឹមត្រូវខ្ញុំមិនសង្ឃឹមថាជីវិតដែលឯកា គ្មានអ្នកណាឡើយគ្មានអ្នកណាឡើយតែចុងក្រោយនៅតែខ្ញុំស្គាល់នៅបទពិសោធន៍ទាំងរឿងតូចទាំងរឿងធំពេលវេលាទាំងអស់វាបានរៀនខ្ញុំឲ្យជីវិតមួយនេះត្រូវតែខំចង់ប្រាប់ថាគុំគិតតែដេកយំខំប្រឹងឡើងខំប្រឹងឡើងធ្វើជាមនុស្សម្នាក់ដែលមានគោលដៅដ៏អស្ចារ្យចាប់ផ្ដើមធ្វើវាឥឡូវគុំរងចាំថ្ងៃស្អែកនោះណា ពេលវេលាមិនចាំយើងទេគ្មានណាគេសង្គ្រោះយើងឡើយតែយើងហ៊ានពងើយហ៊ានកន្តើយនោះហើយជាចម្លើយដែលធ្វើយើងស្រោកស្ដាយថ្ងៃនេះខ្ញុំចង់ឲ្យអ្នកដឹងថាជីវិតរស់នៅលើលោកាជួបភាពឯកាកុំខ្លាចឡើយត្រូវប្រាប់ខ្លួនឯងកុំងើយកុំកន្តើយផ្លូវមួយនេះយើងដើររួចទៅហើយ Okay កុំឲ្យជួបម្ដងទៀត វិជាបពិសោធន៍វិជាបពិសោធន៍ដែលកន្លងហួសទៅផ្លូវខុសផ្លូវត្រូវផ្លូវងឹតផ្លូវភ្លឺខ្ញុំដើរទៅមិនសល់ចន្លោះប្រហោងនោះឡើយខ្ញុំគ្រាន់តែចង់ប្រាប់ចម្លើយអ្នកទាំងអស់គ្នានេះហើយគឺជាចម្លើយសម្រាប់ខ្លួនឯងសម្រាប់ខ្លួនឯងមិនសម្រាប់អ្នកដទៃកុំរស់ដោយសារមាត់របស់គេធ្វើឲ្យជីវិតនេះមានន័យកុំដើរតាមអ្វីដែលគេកែខៃ ប្រើគំនិតដែលមានតម្លៃនៅក្នុងខួរក្បាលដែលមិនអាចកាត់ថ្លៃរបស់យើងហើ។